តែប៉ុណ្្នឹងឯងអត់អស់ទៀតអើយ បាទបងប្អូនថ្ងៃនេះមកបែបគ្រឿងក្លែមម្ដងបែបជាងជូរហិលជូរហិលអញ្ចឹងណាបងប្អូនចូលចិត្តបែបរបៀបឡាបសាច់ជ្រូកអីចឹងណាថ្ងៃនេះខ្ញុំមកបង្ហាញពីការធ្វើណាំតុករបស់ខ្ញុំណាបងប្អូននឿណាំតុកនេះយើងធ្វើនឹងស្តៀងនឹងឡាបអឺយើងមុនដំបូងយើងប្រឡាក់សាច់ជ្រូករបស់យើងកុំប្រឡាក់ប្រៃពេកយើងដាក់អឺរ៉ូឌីប៊ីចេងស្ករនិងប្រេងខ្យងយើងប្រឡាក់វាឡែមៗអញ្ចឹងយកទៅអាំងវាសិនបងប្អូន តែខ្ញុំមិនបានបង្ហាញពីបងប្អូនពីរបៀបអាំងទេបងប្អូនចេះអាំងហើយយើងអាំងមួយឆ្អិនមកកុំឲ្យវាឆៅយើងយកវាមួយឆ្អិនណាកុំឲ្យកុំឲ្យក្រៀមពេកចឹងណាបងប្អូនយើងប្រឡាក់ចេះទៅវាវាជាតិឡមឡមហ្នឹងយើងយកមកភ្លារបស់យើងមកឥឡូវយើងបានប្រឡាក់សាច់ជ្រូករួចរាល់យើងមកហាន់គ្រឿងក្រៅរបស់យើងមកយើងធ្វើនឿណាំតុកឯនេះយើងមានខ្ទឹមក្រហមស្លឹកក្រូចម្ទេសហឹលម្ទេសម្លែមកយើងហាន់យកពណ៌វាចឹងណាបងប្អូនបើបងប្អូនមិនមានម្លែមិនដាក់ក៏បានដែរដាក់តែម្ទេសហឹលខ្ទឹមសខ្ទឹមក្រហមអញ្ចឹងមកស្លឹកក្រូចយើងហាន់តាមការចូលចិត្តបងប្អូនចូលចិត្តបែបមិនហាន់ចឹងទៅបងប្អូនចង់ហាន់ដូចខ្ញុំចឹងក៏បានហាន់បែបបងប្អូនក៏បានធម្មតាការធ្វើម្ហូបវាមិនអាចធ្វើដូចគ្នាបងប្អូននៅ style វាធ្វើខុសៗគ្នាចឹងណាហើយមិនហាន់លេខដាច់ស្រោមដៃបន្តិចតែខ្ញុំរើសចោលណាបងប្អូនហ្នឹងកើតតែទៅស្រោមដៃ ឥឡូវយើងហាន់ម្ទេសហឹលរបស់យើងបងប្អូនចង់ហាន់ឆាត់ដូចខ្ញុំអញ្ចឹងក៏បានហាន់ម៉ត់ម៉ត់ក៏បានព្រោះខ្ញុំខ្ញុំធ្វើលក់អញ្ចឹងខ្ញុំហាន់វារៀងម៉ាត់អឺឆាត់ឆាត់ទៅវាមើលទៅវាល្អមើលអញ្ចឹងណាការហាន់របស់ខ្ញុំហាន់បែបហ្នឹងណាបងប្អូនឥឡូវយើងបានហាន់គ្រឿងក្រៅយើងរួចរាល់ហើយមានម្ទេសម្លែម្ទេសដៃនាងមានស្លឹកក្រូចខ្ទឹមក្រហមគ្រឿងក្រៅមានតែប៉ុណ្្នឹងឯងបងប្អូនមាននៅមានជីបន្លែជីអីទៀតអញ្ចឹងណា ឥឡូវសាច់ជ្រូកយើងបានអាំងឆ្អិនរួចរាល់ហើយបងប្អូនបងប្អូនឃើញខំខំអញ្ចឹងមិនឆៅណាឆ្អិនហើយយើងបានហាន់ក្រូចឆ្មាដែរយើងហាន់ក្រូចឆ្មាទុកច្បាច់សិនបានហាន់សាច់ជ្រូកបន្តអញ្ចឹងណាបងប្អូនតែជ្រូកបងប្អូនចង់ហាន់មិនក៏បានដែរហាន់ដូចខ្ញុំចឹងក៏បានបងប្អូនចង់ច្រាំក៏បានដែរព្រោះណាំតុកនេះវានឹងស្តៀងនឹងឡាបសាច់ជ្រូកដែរ គាត់ថាយើងមិនប្រើទឹកប្រហុកឬប្រើគល់ក្រែអញ្ចឹងណាយើងប្រើតែខ្ទឹមក្រហមទឹកក្រូចទេបងប្អូនខ្ញុំខ្ញុំហាន់ទុយទុយចេះមកយើងព្រោះយើងមិនហាន់ក្លែមមិនធ្វើម្ហូបក្លែមណាបងប្អូនអានេះវាម្ហូបក្លែមមែនមិនដែរខ្ញុំធ្វើសម្រាប់បាយថ្ងៃត្រង់អញ្ចឹងណាបងប្អូនខ្លះគាត់ចូលចិត្តរសជាតិជូរប្រៃផ្អែមអញ្ចឹងណាបងប្អូនឥឡូវយើងបានហាន់រួចរាល់ហើយបងប្អូនហាន់សាច់ជ្រូក ឥឡូវយើងចាប់ផ្ដើមធ្វើភ្លានឿនំតុកយើងមកខ្ញុំដាក់ស្ករអត់ដាក់ស្ករអធិស្ឋានខ្ញុំដាក់ប៊ីចេងដាក់ម្ទេសហុយបងប្អូនក្រូចឆ្មាក្រូចឆ្មាហ្នឹងខ្ញុំដាក់ផាយជា6 7ផ្លែដែរព្រោះអានេះយើងបាយចង់បានរសជាតិជូរប្រៃជូរប្រៃហឹលណាបងប្អូនវាមិនប្រៃខ្លាំងទេប្រៃយើងអាចញ៉ាំមួយបន្លែទៅវាឆ្ងាញ់អីចឹងណា តែម្ទេសហុយហ្នឹងខ្ញុំដាក់រៀងច្រើនដែរព្រោះមុខនេះវាចូលចិត្តហឹលដូចឡាបដែរអញ្ចឹងអញ្ចឹងយើងដាក់ហឹលស្តៀងតឡាបដែរហ្នឹងគ្រាន់ថាឡាបបងប្អូនអត់ដឹងធ្វើមិនទេតែខ្ញុំខ្ញុំធ្វើខ្ញុំប្រើទឹកប្រហុកនិងគល់ក្រៃតែនេះខ្ញុំអត់ប្រើទេលឿននំតុកនេះយើងដាក់គ្រឿងក្រៅយើងរួចរាល់ឥឡូវយើងច្បាល់វាទៅបងប្អូនព្រោះដោយសារខ្ញុំមានទឹកត្រីដែលខ្ញុំអឺងាស់រួចទឹកត្រីផ្អែមណា រសជាតិវានឹងស្តៀងនឹងទឹកត្រីកោះកុងបងប្អូនអាចធ្វើអញ្ចឹងមកយកមកភ្លាអញ្ចឹងបានដូចគ្នាហើយមួយមុខនេះយើងក៏ត្រូវការអង្កររីងអង្ករលីងរៀងច្រើនដែរបងប្អូនអង្ករលីងបើថាតែយើងយកធ្វើយើងអាចលីងខ្លួនឯងបានវាឆ្ងាញ់អញ្ចឹងណាបើយើងទិញគេក៏វាមិនសូវឆ្ងាញ់ដែរបងប្អូនអើយព្រោះដោយសារមិនមែនថាមិនសូវឆ្ងាញ់ជាទូទៅទេណាកន្លែងខ្លះមួយចំនួនមានលក់អាស្ដែកអង្ករលីងយើងណាវារៀងខាខា ពេលដែលយើងយកមកធ្វើពួកអញ្ចេះចឹងហូបមិនកើតទេវាក្លិនខ្មួខ្មួខាខាអញ្ចឹងណាតែបើយើងលីងខ្លួនឯងទៅយើងលីងដាក់ស្លឹកក្រូចគល់ក្រៃអីយើងយកមកកិនលីងឲ្យវាក្រៀមយកមកកិនមកខ្ទឹមសហ្នឹងធ្វើអង្ករលីងយើងវាមានរសជាតិឈ្ងុយនិយាយទៅដាក់លាយមកចឹងឈ្ងុយជាប់ចិត្តហ្មងពេលញ៉ាំទៅមួយម៉ាត់ហើយចង់មួយម៉ាត់ទៀតយើងបន្ទាប់មានស្ពៃបូកូជីបន្លាតសក់ការ៉ុតអីចឹងមកមានសណ្តែកគួរអញ្ចឹងណាបងប្អូន តែស្ដែកគួរខ្ញុំមិនបានថតឲ្យបងប្អូនមើលទេខ្ញុំថតមើលតែប៉ុណ្ណេះមុខទេណាបងប្អូនហើយគឺយើងដាក់ឌីគន់តិចមកឲ្យស្អាតហើយយើង វីដេអូយើងមានតែប៉ុណ្្នឹងទេនៅណាំតុកសូមអរគុណជំរាបលាបងប្អូនជួយ follow page ខ្ញុំម្នាក់ពូជផងនឹងមានវីដេអូថ្មីៗរងហើយអរគុណជំរាបលា។